តម្លាក់គុំពុតឆ្វេងម្ដងទៀតចូលគោលកនេះលេបឆ្នាំអីនេះបានវាយមិនទៅនេះទឹកឆ្វេងទឹកស្ដាំនេះជង្គង់ឌីមសរំជាជើងក្រោមផ្ដួលពីងអូយថ្លឹងគីឡូម្សិលមិញស្ញោស្ញោថ្ងៃនេះឡើងមកឡើងរឹងក្តើងតែម្ដងហើយបាទឌីមសរំចូលគៀកចូលគៀកចូលគៀកពុតឆ្វេងផ្អែកសង្វៀនបន្តិចផ្អែកសង្វៀនបន្តិចបាទតម្លាក់គុំដរិចស្ដាំពីឌីមសរំដរិចស្ដាំហើយក៏លិកថៃយ៉ាទាត់មួយចូលម៉ាត់ឆ្វេងគៀសជើងក្រោមច្រើនឲ្យដួលតែលើកនេះមិនដួលទេមិនដួលទេបាទឌីមសរំមើលទៅទំនុករបស់គាត់ដូចចង់អស់ទំនុកឲ្យមិនដឹងទេព្រោះលិកថៃយ៉ាវាយឲ្យក៏មិនទៅឆ្វេងស្ដាំពីរដៃក្រោមលើក្រោមលើហើយអោមអោមកវត់ម្ដាយចូលចូលមកជង្គង់ជង្គង់វិញគៀដៃទេអត់ដៃទេបាទដកដង្ហើមតាមដំណើរឆ្វេងស្ដាំក្រោមលើពីរស្នៀតនេះលោណារបស់ឌីមសរំទៅលើលិកថៃយ៉ានៅតែមិនអីទៀតស្វិតស្វិតមែនស្វិតមែនគីឡូនេះបាទគីឡូ51 ចាប់ទឹក ចាប់ ទី ទឹកទី2អូយស្វិតស្វិតយ៉ាងហ្នឹងខ្ញុំមិនដែលឃើញទេលោកអើយស្វិតយ៉ាងហ្នឹងបាទម៉ាំងត្រង់ភ្លឹងម៉ាំងត្រង់ភ្លឹងគុណខ្មែរ Combat Grand Prix ការត្រៀមប្រកួតនៅក្នុងទឹកទី3រវាងឌីមត្រមនិងលីកហាយ៉ាពិតជាអស្ចារ្យណាស់បាទការប្រកួតមួយគូនេះដែលកម្របានឃើញស្វិតតាន់ខ្លាំងមិនងាយស្រុតទេយើងអាចឃើញនៅរូបភាពនៃការវាយសន្ធាប់របស់ឌីមសរមទៅលើលីកហាយ៉ាឯការតបតកាត់មកវិញរបស់លីកហាយ៉ានេះក៏មិនជាអន់ប្រមាណដែរបាទន័យថាលឿនរហ័សច្បាស់បាទគាត់ថាឌីមសរមបីមើលទៅរៀងកាជាងតិចបាទទៅលើលីកហាយ៉ានាំបញ្ជូនដល់ Ganzberg ឆ្ងាញ់លើសពីស្រាបៀរធម្មតា Ganzberg ផឹក Ganzberg បានឆ្ងាញ់ អ្នកឲ្យទឹកចេញក្រៅ second out Gainsbourg គុណខ្មែរគូអន្តរជាតិទី7ទឹកទី3ជាទឹកផ្ដាច់ព្រាត់ final round ទឹកបីទឹកផ្ដាច់ព្រាត់ហើយរវាងឌីមសរ៉ុមជាមួយលីកហាយ៉ាបងប្អូនហើយបាទគឺខ្ញុំឆ្ងាញ់អាគូនេះនិយាយទៅឆ្ងាញ់តែម្ដងបាទឆ្ងាញ់ទាំងអត្ថាធិប្បាយឆ្ងាញ់ទាំងគូប្រកួតពីព្រោះថាគូប្រកួតមួយដែលមានទៅមានមកបាទមិនងាយស្រកស្រកទេឥឡូវចូលគៀចាប់ឌីមសរ៉ុមចាប់ជង្គង់ហាយ៉ាជង្គង់ហាយ៉ាកែងឌីមសរ៉ុមមួយអូយឈូមកកែងក្នុងនេះបាទឈូមកកែងនៅតែម្ដីទៀតបាទទាត់ឆ្វេងទាត់ឆ្វេងតាមចលុកស្ដាំទាត់ឆ្វេងបាត់ឆ្វេងមួយទៀតរបស់ឌីមសរ៉ុម អូអូច្រើនចេញតិចលិកហាយ៉ាប្រេអោនអោនជាមួយឆ្វេងចូលហើយត្រូវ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 ហើយឌីមត្រំគៀងត្រាប់ឆ្វេងពីរហើយទៀតអាយយអាយយទៅទៀតហើយទៅទៀតហើយបានអត់ឈូសើយមួយទៀតមិនបានសម្រេចទេបាទគេចផុតគេចផុតឌីមត្រំទៅត្រំវត្តឆ្វេងវត្តឆ្វេងចាប់ដើមចូលប្លង់ហើយចូលប្លង់របស់ឌីមត្រំហើយទាត់ឆ្វេងមួយទៀតទាត់ឆ្វេងមួយទៀតខាងខាងខាងអាហ្វ្រិកត្បូងនេះយ៉ាងណាយ៉ាងណាដោះស្រាយបញ្ហានេះបានទេអត់បាទលោកឆ្វេងឆ្វេងសងវិញឆ្វេងសងវិញ វិញទៅវិញញាក់បន្តិចញាក់បន្តិចលិចហាយ៉ាចាប់ដើមប្រមូលស្មារតីប្រមូលកម្លាំងមកវិញរៀងអស់បន្តិចហើយយើងអាចឃើញចលនារបស់គេបានឌីមត្រឹមប្រេម៉ាត់ឆ្វេងទាត់ស្ដាំទាត់ស្ដាំថែមស្ដាំទៀតកែងឆ្វេងកិច្ចផុតសើស្ដាំមកវិញកិច្ចផុតចូលឆ្វេងម្ដងពីរដៃបីដៃបួនដៃបួនដៃពេញពេញលិចហាយ៉ានៅអដែលអាយយធ្វើពីអីលិចហាយ៉ានេះធ្វើពីអីធ្វើពីអីស្វិតយ៉ាងហ្នឹង1 2បានតែបិទគុំបានបិទគុំ បាទចូលទល់ទល់ស្ដាំអោបគប់កែងឆ្វេងកែងឆ្វេងរុលអឹបនឹងខ្សែសង្វៀនរិញសង្វៀនហើយកែងរុះឆ្វេងបាទសំពេសបាកកញ៉ឹងមកលីកហាយ៉ាព្យាយាមកែងគោះឆ្អឹងជរីតែកន្លែងនឹងរៀងស្រាលអាបាទឃើញថាឌីមសរំវៃបដាញឹមបដាបាទមុខស្រស់ឌីមសរំនេះបាទបីទឹកឯនោះញឹមបោះមួយជើងចោលគាត់ឆ្វេងចោលប៉ះតិចតិចឌីមសរំអត់ទាន់ចេញផ្លែធ្ងន់ទេបាទ ដកដង្ហើមទាត់ឆ្វេងម៉ាត់ឆ្វេងចូលមុខបានពេញមួយឆ្វេងចូលពេញមុខហើយអត់ទាន់អស់កំសួលនៅឡើយទេអត់ទាន់អស់កំសួលទេវត្តស្ដាំម្ដាយតាមបីស្ដាំថែមឆ្វេងស្ដាំទៀតរបស់ឌីមត្រឹមរេបាត់ឆ្វេងមួយទៀតអើយដួលដល់បាន 2 ដួលតតែបាន 3 4 5 6 7 8ប្រកួតបន្ត continue បន្តការប្រកួតលីកហាយ៉ាលីកហាយ៉ាគឺពិតជាចិត្តធ្ងន់ចិត្តល្អចិត្តសឿងចិត្តស៊ូមែនបាទឌីមត្រឹមទាត់ក្រោមឆ្កឹះបំបើកបំបើកទទួលទាត់ឆ្វេងថែមមួយទៀតទាត់ឆ្វេងថែមមួយទៀតលីកហាយ៉ាបាទដឹងដឹងតែធ្ងន់ដឹងតែលឿនប៉ុន្តែគាត់ចង់ដឹងទៀតមើលថានឹងមានអីទៀតបាទដែលធ្វើឲ្យគាត់បាត់បត់បាត់កលូកឆ្វេងចូលពេញមួយតម្លាក់គុំបាត់ឆ្វេងម្ដងទៀតចូលគោលកោ លើកនេះពេញលើកនេះពេញតែម្ដងបាទគល់កកដែលឌីមសរុំសន្ធាប់ទៅលើលីកហាយ៉ាមកពីអាហ្វ្រិកខាងត្បូងបាទទីបំផុតគឺតាមសន្ធាប់បាទទាល់តែបានសម្រេច ដូច្នេះកណ្ដាប់ដៃដូចបានជម្រាបជូនដល់បងប្អូនចឹងបាទគឺជាកណ្ដាប់ដៃដ៏លឿនដែលថ្ងៃនេះទាំងពេជ្រសង្ហៈទាំងឌីមសារ៉ុមបានបង្ហាញឲ្យឃើញនូវទម្ងន់លបឿនបច្ចេកទេសដ៏អស្ចារ្យណាស់បាទ Ladies and gentlemen, I would like to invite Mr. Hood of the Kun Khmer Federation to award our winner his medal. បាទសរុបការប្រកួតឡើងវិញសម្រាប់កង់ចេញម្រាមគុណខ្មែរនេះគឺកីឡាករគុណខ្មែរយើងទាំង4រូបបាទផ្ដួលដៃគូឲ្យបោះបង់ការប្រកួតទាំង4រូបតែម្ដង បាទដូច្នេះតាមរយៈការផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី3ជ័យជំនះបានទៅលើបង្គោលក្រហម Ladies and gentlemen. ឌីមសារ៉ុម Your winner, fighting out of the red corner, the one and only Dim Sarom. បាទជាការផ្ដល់កិត្តិយសពីលោកហ៊ុតសេងទ្រីក្នុងការបំពាក់នៅមេដាយជ័យជំនះដល់កីឡាករឌីមសារ៉ុមដែលនេះគឺជាអនុស្សាវរីយ៍មួយទៀតហើយសម្រាប់ការស្វែងរកជ័យជំនះក្នុងកម្មវិធីប្រដាល់ Ganzberg គុនខ្មែរ Combat Grand Prix. Mr. Hort Sengtri of the Kun Khmer Federation awarding Ding Sarom his award. Dim Sarom, a fighter I've been following for a long time. It is always a pleasure and honor to see him in the ring. A relentless fighter.